សូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសរួមចាំចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាដែលនឹងផ្សាយផ្ទាល់នៅវេលាម៉ោង 8:00 ដល់ម៉ោង 9:00 យប់នេះតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ដោយមេត្រីភាពសូមលំអោនកាយគោរពក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះករុណាព្រះថេរអន្តរៈគ្រប់ឋានានុក្រមផងដែរមុនលើក៏សូមចម្រើនពរដល់សពរបស់ពុទ្ធបរិស័ទស្រីប្រុសទាំងអស់ផងដែរនៅវេលារាត្រីថ្ងៃអាទិត្យនេះគឺខ្ញុំកណ្ដាធម្មភាពបានវិលមកជួបកណ្ដាពុទ្ធបរិស័ទតាមពេលវេលានឹងម៉ោងដដែលហើយកណ្ដាពុទ្ធបរិស័ទអាចចូលរួមក្នុងកម្មវិធីបានយើងអាចទំនាក់ទំនងចូលរួមនៅក្នុងកម្មវិធីតាមរយៈ070 660 6006 092 172 106ហើយមួយខ្សែទៀត097 3515 106ទាំង3ប្រព័ន្ធហ្នឹងគឺអាចរតនាមួយណាក៏បានដែរហើយកាលណាព្រះអង្គលីលីមក៏មានវត្តមាននៅក្នុងបន្ទប់ផ្សាយផងដែរដែលព្រះអង្គកំពុងតែរងចាំក្នុងការចូលរួមដោះស្រាយបញ្ហាសំណួរកណ្ណាពុទ្ធបរិស័ទដែលនឹងចូលរួមនៅក្នុងកម្មវិធីនេះយើងភ្ជាប់ខ្សែទី1តែម្ដងកុំឲ្យខាតពេលវេលាសូមចម្រើនតចេញទៅសាប់ពីខាងណាដែរខាងបាទភ្នំសូមស្គាល់ឈ្មោះផងមកជាស្រ័យអាចខាត់ឆ្ងាយពីវិសុទ្ធបន្តិចបានទេបងព្រោះលើសំឡេងឆ្លងណាសូមខាត់ឲ្យឆ្ងាយពីវិសុទ្ធទៅណាអេស្ដាប់តាមទូរស័ព្ទទៅយើងស្រួលចំណានពរប៉ុណ្ណឹងបានអើគាត់មានអ្នកចូលបន្តជាមួយគាត់ទៀតហើយដាច់ទៅវិញណាសូមអធិស្ឋានផងដែរកណ្ដាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ក្នុងការចូលរួមកម្មវិធីដោយបានជម្រាបជូនរឿយរឿយហើយអ្វីដែលយើងត្រូវធ្វើងាយងាយទេប៉ុន្តែកាលណាដែលយើងមិនបានចាប់អារម្មណ៍គឺវាទៅជារឿងពិបាកក្នុងការចូលរួមគឺជារឿងងាយងាយនឹងគឺចង់និយាយថាយើងខិតតែឆ្ងាយពីវិសុទ្ធទៅឬបថយសលេងវិសុទ្ធឬក៏នៅពីខាងក្រោយវិសុទ្ធ
ហើយស្ដាប់តាមទូរស័ព្ទទៅអានឹងជារឿងងាយក្នុងការស្ដាប់គ្នាបានឥឡូវយើងភ្ជាប់មួយរូបទៀតសូមចម្រើនពរអាឡូសូមគុំគុំម្ចាស់ចេញពីខាងណាបងអ្នកខោពីខាងព្រៃវែងទៅលោកគុនខាងព្រៃវែងហើយជម្រាបឈ្មោះបន្តិចមកអ្នកព្រៃវែងខ្ញុំកណាឈ្មោះសុផាន់លោកគុនឈ្មោះសុផាន់ហើយធ្លាប់ស្ដាប់កម្មវិធីពីមុនមកទេខ្ញុំកណាដែលបានស្ដាប់ផងនេះគុនអូអញ្ចឹងជាលើកដំបូងហើយចូលរួមថ្មីទៀតណាហើយមានបញ្ហាអ្វីដែរចង់ឲ្យកម្មវិធីចូលរួមដោះស្រាយជូនអញ្ចឹងណាណាចង់ទូរិកម្មថាខ្ញុំកណារាល់ថ្ងៃខ្ញុំរូបណៃជាមួយយាយប៉ះជ្រុះពីសំដីខ្ញុំគាត់ទេខ្ញុំទូរថាហើយនឹងបងនោះមានខ្ញុំស្ញើទីកុំអាចលឹះពីឡើងទៅទៀតអាត្មាដូចជាស្ដាប់ខាងបាសិកាដាច់ដាច់ម្ដងម្ដងណាអូពងថាដាច់ដាច់ម្ដងម្ដងដាច់មែនតែនតែម្ដងតែជាប្រព័ន្ធសេវាទូរស័ព្ទរៀងខ្សោយមកទៅវាស្ដាប់បានខ្លះមិនបានខ្លះហើយកំពុងតែរៀបថាលឺដាច់ដាច់ឥឡូវដាច់ទៅត្មងអញ្ចឹងប្រហែលជាមកពីប្រព័ន្ធទូរស័ព្ទហើយកណ្ដាពុទ្ធបស្សាទអាចចូលរួមជាបន្តទៀតបាន0766 76 106 092 177 106 097 105 097 105 097 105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 
ចូលរួមសន្ទនានៅកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលកណពុទ្ធបុស័ទអាចនឹងសាកសួរនៅបញ្ញាសំណួរយើងភ្ជាប់ពុទ្ធបុស័ទយមរូបទៀតសូមចម្រើនតណាបាយបង្គំលោកគ្រូចម្រើនតទៅជាបាត់សលេងម្ដងម្ដងណាណាលោកគ្រូអញ្ចឹងតមានបញ្ហាយ៉ាងណារាត្រីនេះលោកគ្រូខ្ញុំលើយាយយាយក៏ថាសម្រាប់សត្វខុសពីថ្ងៃសិលអត់បាបទេហើយថ្ងៃសិលបានបាបហើយពាក្យហ្នឹងអត់ទេលោកគ្រូចាំបងហើយមានអ្វីទៀតទេចំណាំមានដល់ប៉ុណ្ណឹងលោកគ្រូបាទចម្រើនពលាបងស្រីណាចាក់តងរឿងបញ្ហាសិលរឿងសិលហ្នឹងក៏រឿងត្រូវយល់ច្បាស់ដែរសម្រាប់ពុទ្ធបរិស័ទយើងហ្នឹងហើយអ្វីដែលមិនទាន់យល់ច្បាស់ហ្នឹងមកពីអ្នករសាសិលជាទូទៅគេថាសិលចាំតែដល់ពេលថ្ងៃសិលបានទៅវត្តសំគាល់ថាសិលហ្នឹងដល់កំណត់ថ្ងៃទៅទៅវត្តបានចឹងទៅឥឡូវខ្ញុំជួបមួយរូបទៀតចុះហើយយើងនឹងដោះស្រាយសំណួរខ្លះខ្លះតែម្ដងសូមចម្រើនពរចា៎សូមស្វាគមន៍ចាងចេញពីខាងណាបងចា៎ខោចេញពីបាក់ភ្នំទៅអូដាច់មិញមិញណាចា៎អូនេះបានស្ដាប់បានច្បាស់បងអញ្ចឹងណាមានបញ្ហាយ៉ាងណាចង់ឲ្យកម្មវិធីចូលរួមដោះស្រាយជូនគណៈផងគូថាគណៈហើយគណៈក្នុងនៃជាមួយយើងថាវិញពេកណាគណៈមានពាក្យនៃចូលជួបពេកណាក៏ល្អគណៈចង់គូថាបាទហើយនឹងមុនល
ីនឹងយូរទៅគ្នាឬក៏បាបនឹងខ្លួនវិញខាងណាខ្លាញ់ទេខាងណាគុនចាំបានបងមានតែប៉ុណ្្នឹងទេណាបាទកូនច្រើនចម្រើនពលាសម្រាប់បាសិកាខាងបាភ្នំខាងខេត្តព្រៃវែងណាអញ្ចឹងសំណួរយើងបានចំនួន2សំណួរហើយឥឡូវយើងទទួលមួយរូបទៀតទៅណាយើងយក3សំណួរឲ្យដោះស្រាយមួយសារតែម្ដងសូមចម្រើនពរអូដាច់ទៅវិញហើយណាសូមជាយាមសារជាថ្មីសម្រាប់ពុទ្ធបរិស័ទដែលបានចូលរួមហើយដាច់ទៅវិញលើភ្ជាប់សារជាថ្មីម្ដងទៀតសូមចម្រើនពរណាតាមផ្លូវអង្គបងចេញពីខាងណាបងអត់បងអញ្ចឹងមានបញ្ហាយ៉ាងណាដែរអាកណាស់នៅរឿងចង្វាយព្រះបងចម្រើនពរបាទចង្វាយព្រះក្នុងការអ្នកសាសធ្វើបុណ្យស្វាយចង្វាយព្រះអ្នកសាសធ្វើអត់ស្វាយទេថាហ្នឹងមាននៅយ៉ាងម៉េចដែរទើបអង្គជួយបកស្រាយចាំតើមានតែមួយសំណួរនឹងទេណាកណាតើចម្រើនពលាអ្នកព្រៃវែងឥឡូវទៅដល់អ្នកស្វាយរៀងបានឬតេតិននៅក្នុងបញ្ហាដងវាយពពុតសត្វរឿងប្រកាសឲ្យសម្រាប់សទ្ធិកាយយល់តាមកន្លែងនីមួយនីមួយហើយមានការធ្វើនិងមិនធ្វើកណាឥឡូវយើងបាទទទួលបញ្ហាសំណួរមួយវគ្គសិនទៅហើយដើម្បីបាននៅពេលវេលាសម្រាប់ដោះស្រាយបញ្ហាសំណួរហើយជាបឋមក៏សូមនិមន្តកណាព្រះអង្គលីលីមដើម្បីចូលរួមដោះស្រាយជាចំណែកសម្រាប់ពុទ្ធបរិស័ទដែលជាម្ចាស់សំណួរផងដែរកណាសូមនិមន្តជាបឋមខ្ញុំកណាសូមលំអរកាយក្រោតថ្វាយបង្គំចំពោះប្រជុំបីនៃប្រត្រៃរតដោយសេចក្តីគោរពជ្រះថ្លាដោយយ៉ាងជ្រាលជ្រៅបំផុតនៅក្នុងលោកនឹងសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះមហាសង្ឃរាជាធិបតីទាំងពីរគណៈព្រមទាំងប្រធានរាណុធរៈគ្រប់ឋានានុក្រមផងដែរនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែរកំពុងតែយកចិត្តទុកដាក់ក្នុងការត្រង់ត្រាប់ស្ដាប់នៅកម្មវិធីអប់រំចិត្តបែបវិបស្សនានេះមុនលើផងដែរដោយនៅក្នុងពេលវេលាឱកាសនេះកម្មវិធីយើងនេះក៏បានដំណើរការនឹងរហូតមកដល់ចិត្តកន្លះម៉ោងហើយដោយបញ្ហាឧបាសកឧបាសិកាសួរជាប់តតិននៅក្នុងបញ្ហាសំណួរផ្សេងផ្សេងដោយឡែកពីគ្នាសួរជាប់តតិននៅក្នុងបញ្ហាបន់បាបការប្រស្រ័យរស់នៅជាមួយជីដូនជីតាឬក៏ថាឪពុកម្ដាយអីជាដើមឬក៏ថាធ្វើនៅការរក្សាសាលផ្សេងផ្សេងហ្នឹងតើសំណួរទាំងអស់ហ្នឹងវាមិនជាជាប់តេតិននៅក្នុងបញ្ហាដែលកម្មវិធីលើកឡើងទេក៏ប៉ុន្តែវាជាចម្ងល់ឆ្ងល់លោមិនចេះដាច់ស្រេចជាច្រើនលើកច្រើនសារមកហើយដែលតែងតែទទួលបានសំណួរដែលសួរជាប់តេតិននៅក្នុងបញ្ហាហ្នឹងរឿងបញ្ហាឧបាសិកាប្រវេយឧបាសិកាសុភ័ណ្ឌនៅស្រុកបាភ្នំហ្នឹងសួរចាប់តតិននៅក្នុងបញ្ហាគាត់រស់នៅជាមួយលោកយាយលោកតារបស់គាត់អញ្ចឹងក៏ប៉ុន្តែមានពាក្យសម្ដីនឹងជ្រោះជ្រោះអីឆ្កាងឆ្កោងទៅលើជីដូនជីតារបស់គាត់ហ្នឹងតើ
បន់បាបឲ្យយ៉ាងម៉េចយ៉ាងម៉ាទៅដែររឿងបញ្ហាហ្នឹងវាបន់បានប្រមាណបាបបានប្រមាណការប្រស្រ័យរស់នៅជាមួយគ្នាដូចជាយើងជាកូនយើងជាចៅអញ្ចឹងយើងត្រូវគោរពតួនាទីខ្លួនយើងជាកូនខ្លួនយើងជាចៅជាអ្នកមានវ័យតូចទៀបជាអ្នកមានវ័យក្មេងដែលយើងត្រូវគោរពលោកជីដូនលោកជីតាលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងវាជាតួនាទីរបស់យើងអារឿងបញ្ហានៅពេលដែលយើងបានប្រព្រឹត្តនៅអំពើមិនគួរគប្បីពាក្យសម្ដីឬក៏ថាកម្មកិរិយារឹកពីមិនសមរម្យជាមួយលោកជីដូនជីតាឬក៏ថាលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងក្នុងគណៈក្នុងពេលហ្នឹងវាជាពូជបាបហើយវាជាពូជអកុសលហើយវាជាអំពើដែលមនុស្សជាតិយើងមិនគួរគប្បីធ្វើមិនគួរគប្បីប្រព្រឹត្តមិនគួរគប្បីឲ្យកើតឡើងបានទេនៅក្នុងគណៈពេលហ្នឹងវាជាបាបវាជាពូជបាបហើយរពេលយើងមានការប្រព្រឹត្តល្អគោរពប្រណិប័តស្គាល់តួនាទីរបស់យើងជាចៅជាកូនរបស់គាត់មានការយកចិត្តទុកដាក់ក្នុងការមើលថែទាំគាត់ទៅតាមដែលយើងធ្វើបានជាមួយលោកឪពុកអ្នកម្ដាយជាមួយលោកជីដូនជីតារបស់យើងហ្នឹងយើងជាចៅហ្នឹងត្រូវធ្វើយ៉ាងម៉េចត្រូវប្រើពាក្យសម្ដីត្រូវប្រើកម្មកិរិយាកាយវិការរកពីជាមួយឪពុកម្ដាយជាមួយជីដូនជីតារបស់យើងហ្នឹងយ៉ាងម៉េចមនុស្សយើងចេះតែមានបញ្ហាចេះតែមានរឿងរ៉ាវមិនល្អជាមួយគ្នាដោយមិនបានគោរពទៅលើគោលការណ៍ទៅលើតួនាទីមិនបានសិក្សាឲ្យបានច្បាស់លាស់ទៅលើតួនាទីទៅលើភារកិច្ចរបស់យើងម្នាក់ម្នាក់ដូចជាយើងនៅក្នុងសង្គមជាតិមួយអញ្ចឹងដោយយើងចេះតែមានរឿងមានរ៉ាវមានហេតុកើតឡើងសបាយសបយ៉ាងនៅក្នុងសង្គមហ្នឹងដោយមនុស្សយើងទាំងអស់គ្នាហ្នឹងมันបានគោរពទៅតាមតួនាទីมันបានសិក្សានៅអវ័យដែលល្អនៅអវ័យដែលនាំមកនៅសេចក្តីចម្រើននាំមកនៅសេចក្តីសបាយឬក៏ថាมันបានសិក្សានៅហេតុអវ័យរឿងអវ័យដែលនាំមកនៅសេចក្តីទុកសេចក្តីទោសសេចក្តីអន្តរាយសេចក្តីវិនាសហ្នឹងដែលយើងមិនបានសិក្សាមិនបានស្វែងយល់ឬក៏ថាមិនបានសាកសួរមិនបានស្ដាប់អីចឹងទៅតើចេះតែរឿងរ៉ាវនឹងចេះតែកើតឡើងចេះតែមានបញ្ហានឹងមិនចេះចប់មិនចេះហើយដូចជានៅក្នុងក្រុមគ្រួសារដូចជាឧបាសិកាបានលើកឡើងហ្នឹងហ្នឹងពាក្យសម្ដីហ្នឹងវាកើតឡើងពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ហើយផ្ដោតសំខាន់ហ្នឹងគឺវិជាការពិតណាស់គឺទៅលើផ្លូវចិត្តទៅលើរឿងរ៉ាវទឹកចិត្តរបស់យើងហ្នឹងវាឆាប់អញ្ចឹងដូចយើងប្រៀបថានៅពេលដែលយើងមិនបានស្ដាប់លើពាក្យដែលគេនិន្ទាពាក្យដែលគេជេរប្រតិចផ្ដាសាអីពីមាត់បុគ្គលដតីហ៎ក៏មិនតែឲ្យទៅលើពាក្យសម្ដីនឹងចេញពីបុគ្គលម្នាក់ទៀតមកលើដោយត្រជាយើងយើងបានលើបានដឹងអញ្ចឹងទៅខឹងសម្បាបើយើងអត់បានដឹងគេជេរ10000ម៉ាត់1000ម៉ាត់យ៉ាងម៉េចយ៉ាងម៉ាដាក់បដាសាអីយើងយ៉ាងម៉េចយ៉ាងម៉ាក៏យើងអត់បានលើអត់បានទទួលពាក្យទទួលដំណឹងនឹងម្ដងតាជាយើងអត់មានរឿងអត់មានបញ្ហាអត់ការຕົកអត់មិនសុខចិត្តអីទេ
អាហ្នឹងវាយើងមិនបានសិក្សាអញ្ចឹងហើយអាពាក្យសម្ដីដែលគេថាដែលគេជេរហ្នឹងវាក្រាន់ត្រាំតែជាសម្លេងតែប៉ុណ្ណឹងបើយើងមិនបានពិចារណាយើងចេះតែសន្សំទុកចេះតែត្រិះរិះទុកអារឿងរ៉ាវមិនល្អមិនគួរកប់បីហ្នឹងមកលើខ្លួនយើងអញ្ចឹងរឿងបញ្ហាអបអឧបាសិកាបាភ្នំប្រៃវែងហ្នឹងសួរជាប់តាក់ទិនហ្នឹងរឿងបន់រឿងបាបហ្នឹងវាអត់អាចថាយើងបានធ្វើបន់បានធ្វើល្អប៉ុណ្ណេះហើយបានធ្វើបាបប៉ុណ្ណេះហើយមានការទូទាត់គ្នាមានការចែកគ្នាថាសងបន់ប៉ុណ្ណេះបាបនសល់ប៉ុណ្ណោះឬក៏ថាបាបប៉ុណ្ណោះអញខំធ្វើបន់ប៉ុណ្ណេះដើម្បីទូទាត់នៅអំពើបាបហ្នឹងឬក៏ថាអញធ្វើបន់បានតិចធ្វើបាបបានច្រើនហ្នឹងបន់ហ្នឹងវាទូទាត់នៅអំពើបាបឲ្យវាសល់ប៉ុណ្ណេះគឺអត់ទេខណៈពេលណាដែលយើងធ្វើនៅបន់វាជាពូជបន់ហើយវាជាពូជបន់ជាពូជកុសលហើយខណៈដែលយើងធ្វើបាបប្រព្រឹត្តមិនល្អជាមួយឪពុកម្ដាយជាមួយជីដូនជីតាហ្នឹងវាជាពូជបាបជាពូជអកុសលហើយយើងសន្សំពូជនឹងខណៈពេលហ្នឹងដូច្នេះបានជាមនុស្សយើងហ្នឹងយើងពិចារណាថាមនុស្សទាំងអស់គ្នាហ្នឹងមិនមែនកើតមកមួយជាតិហ្នឹងគិតតែប្រព្រឹត្តល្អដោយកាយដោយវាចាគ្រប់តាំងពីកើតរហូតដល់ស្លាប់នោះទេឬក៏ថាកើតមកមួយជាតិហ្នឹងមិនមែនថាធ្វើតែអាក្រក់រហូតអត់មានការធ្វើល្អទេដូច្នេះហើយយើងហ្នឹងវាជីវិតរបស់យើងនឹងចេះតែទទួលចេះតែសោយនៅសុខផងនៅទុកផងនៅមានផងនៅពេលមានផងនៅពេលក្រផងនៅពេលសំណុកផងនៅពេលលំបាកផងអាហ្នឹងវាជីវិតរបស់យើងហ្នឹងវាការប្រព្រឹត្តហ្នឹងវាអត់ជាប់ខ្ជួនវាអត់ទៀងទាត់វាអត់ប្រកបថាធ្វើបន់រហូតតាំងពីកើតរហូតដល់ស្លាប់ធ្វើបាបតាំងពីស្លាប់រហូតតាំងពីកើតរហូតដល់ស្លាប់វាអត់អញ្ចឹងជីវិតយើងមកមួយជាតិមួយជាតិហ្នឹងមានធ្វើបន់ផងមានធ្វើបាបផងដោយជាប្អូនឧបាសិកាលើកឡើងអញ្ចឹងនឹងមានពេលខ្លះទៅប្អូនស្រីឧបាសិកានឹងនិយាយពាក្យសម្ដីឬក៏ថាសម្ដែងអាកប្បកិរិយាមិនគួរក៏បៃទៅលើឪពុកម្ដាយទៅលើជីដូនជីតាអញ្ចឹងទៅវាជាពូចបាបដល់ពេលវាទទួលផលមកខណៈពេលដែលយើងធ្វើនឹងឲ្យផលមកវាមានអាពូចនឹងវាឲ្យផលមកអញ្ចឹងដល់ពេលយើងមកកើតជាតិណាណាកើតជាតិក្រោយអញ្ចឹងទៅយើងធ្វើតែល្អក៏តែមិនក៏ចេះតែសោយផលมันគាត់ចិត្តมันសំប្រកបទៅតាមដែលខ្លួនបានធ្វើបច្ចុប្បន្នហ្នឹងបើដល់ពេលយើងបានពិចារណាអារឿងបន់បាពីអតីតពីបបពេមកទេគឺយើងចេះតែបន្តោសថាធ្វើបន់អត់បានបន់ធ្វើល្អអត់បានសុខអីទេដល់ពេលអញ្ចឹងទៅវាចេះតែបន្តោសបន់ហើយយើងធ្វើបន់ចេះចង់តែបានសុខចេះតែចង់បានបន់ផ្លែតភ្លាមតែម្ដងចង់តែយកស្រូវមកកតាំងមកកជើទៅសាព្រោះនឹងស្រាទៅចង់តែសាភ្លាមឲ្យដោះភ្លាមឲ្យបានផ្លែបានផ្កាច្រូតកាត់ឲ្យដាក់ចម្រុកដាក់ករងដាក់កតេអីអញ្ចឹងទៅវាអត់អញ្ចឹងទេវាការទទួលការសោយការទទួលផលនៃអំពើនេះមួយនេះមួយហ្នឹងគឺវាមានពេលមានវេលាមានការកំណត់របស់វាតដល់អាយុដល់ពេលដល់វេលាហ្នឹងវាឲ្យផលហ่ะអញ្ចឹងហើយបានជារឿងរ៉ាវជីវិតយើងម្នាក់ហ្នឹងចេះតែមានបញ្ហាមិនចេះចាប់មិនចេះហើយមានល្អផងមានអាក្រក់ផងមានសោកផងមានទុក្ខផងមានផងមានក្រផងហើយជួបរឿងរ៉ាវផ្សេងផ្សេងទៀតនឹងមិន
มันจะตีปัทนาจะตีปัทนานั่งคือจังคือการประพฤติบาสัตว์โลกนั่งวิอัดเตียงตอดอัดพัดเทถ้าเถื่อละอ้อก็ตะปีเถื่อละอ้อเถื่อมามก็ตะปีเถื่อมามวิอัดจังวิเมียนเปคลาจังเต้าประพฤติอักระเปคลาจังเต้าประพฤติละอ้อจังเต้าวิอัดเตียงตอดดาวยืงมันเมียนกาอับรมชัดมันเมียนกาจำราในพลอยจัดบายเย็นเอาบ้านจอบจวนเอาไปบ้านละอ้อยืงเมียนเพลิดเพลียงสติสามปีเนี่ยจังเต๋อเวียนเมียนขณะคลานั่งเถื่อกระไรจังเต๋อเวียนจังไอ้สมมันจะมาเว้นนั่งวิจิเรื่องราวเวชง่ายนะในขนมจีบบัสสัตว์โลกในมวยนั่นคือประปัดแต่ตามกรรมจังอัดเมียนบกกระนาหมอจัดใจมาวิ่งในใช้เอาเวียนยังไม่ยังมามาเลยครวญยืมมาเนี่ยเต้វាកម្មនឹងវាចិនអ្នកបែងចៃវាចិនអ្នកវិចិត្ររចនាអីធ្វើយ៉ាងម៉េចយ៉ាងម៉ានឹងឲ្យល្អអាក្រក់ទៅតាមកម្មទៅតាមអំពើដែលយើងបានកសាងបានសន្សំនៅពេលរស់នៅហ្នឹងដល់ពេលយើងកើតជាតិណានានោះវាឲ្យផលទៅតាមហ្នឹងឲ្យផលទៅតាមពូជអញ្ចឹងហើយដល់ពេលរឿងរាវអបនរឿងរាវអំពើបាបហ្នឹងគឺវាមានលក្ខណៈផ្សេងគ្នាអញ្ចឹងបនបានដោយបនគណៈធ្វើបនធ្វើអំពើល្អដោយកាយដោយវាចាហ្នឹងវាបានបនហើយគណៈដែលយើងធ្វើអំពើអាក្រក់ដោយកាយដោយវាចាហ្នឹងវាជាពូជបាបហើយដល់ពេលវាឲ្យផលឲ្យតាមគណៈអញ្ចឹងឲ្យតាមកម្មដែលយើងបានធ្វើអញ្ចឹងបើយើងពេលចិត្តតេបដិសន្ធិនៃចិត្តយើងហៅថាពេលចិត្តស្លាប់ណាពេលចិត្តស្លាប់អញ្ចឹងកម្មនិមិត្តឲ្យឃើញនៅអំពើណាដែលយើងធ្វើអំពើជាបនក្តីអំពើជាបាបក្តីវាតវាតកើតនឹងកំណើតនឹងហើយដែលយើងច្រើនសោតនៅក្នុងអីគេសัพពេសត្ថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយនឹងសត្វតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបាត់និងផលបាបដែលបានធ្វើអំពើល្អទៅទៅការសុគតិពួកមានមនុស្សទេវតាអញ្ចឹងទៅធ្វើអំពើអាក្រក់ទៅកើតនរកប្រាតអសុរកាយតិរឆានអញ្ចឹងវាអញ្ចឹងនឹងរឿងបញ្ហាហ្នឹងវាមានប្រមាណប៉ុណ្ណឹងឬក៏ថាលើសលួសហួសនៅប្រធានហួសនៅសំណួរដែលឧបាសិកាសួរយ៉ាងម៉េចយ៉ាងម៉ាហ្នឹងសូមបកគោទៅឲ្យព្រះគ្រូធម្មជាជួយបំពេញបន្ថែមឬក៏ថាជួយបញ្ចោអីយ៉ាងម៉េចយ៉ាងម៉េចឲ្យឧបាសិកាស្ដាប់បានហើយនឹងសូមចូលរួមនៅក្នុងសំណួររបស់ឧបាសិកានៅឯណាទេអត់បានតាន់សួរជាប់តតនៅក្នុងរឿងគាត់ហ្នឹងនិយាយឬលោកយាយហ្នឹងនិយាយអារឿងសម្លាប់សត្វអីហ្នឹងលោកយាយខ្លះថាសម្លាប់សត្វនៅក្នុងថ្ងៃសិលទៅបាបបើសម្លាប់សត្វខុសពីថ្ងៃសិលអត់បាបទេសម្លាប់គេនឹងអត់បាបខុសពីថ្ងៃសិលហ្នឹងសម្លាប់សត្វនឹងអត់បានបាបទេការសម្លាប់នឹងអត់គិតថាថ្ងៃសិលឬក៏មិនថ្ងៃសិលទេឲ្យតែប្រផុតអាក្រក់នឹងគឺជាអំពើបាបហ่ะឲ្យតែធ្វើដល់នៅសេចក្តីអន្តរាយសេចក្តីទុក្ខទោសដល់សត្វដតីដល់ជនដតីនឹងវាជាអំពើបាបហើយនឹងសម្លាប់សត្វនឹងវាជាអំពើបាបសម្លាប់ថ្ងៃណាក៏ដោយយើងមិនកាន់សល់ក៏ដោយយើងកាន់សល់ក៏ដោយឲ្យតែសម្លាប់គេឲ្យគេដល់នៅសេចក្តីដល់នៅសេចក្តីអន្តរាយដល់នៅសេចក្តីទុក្ខទោសដល់នៅសេចក្តីស្លាប់វិនាសហ្នឹងវាជាអំពើបាបហើយជាលក្ខណៈបាបហើយលោកយាយលោកតាខ្លះហ្នឹងអញ្ចឹងទៅសុំសល់ហ្នឹងសុំតែថ្ងៃសល់ហ្នឹងមួយថ្ងៃទៅសុំពីវត្តហ្នឹងទៅសុំពីប្រសងហ្នឹងសុំអសខាបាត់ពីប្រសងមករសារតែមួយថ្ងៃហ្នឹងជួនកាលមួយថ្ងៃហ្នឹងរសារតែបានតែពេលត្រឹមថ្ងៃត្រង់ឯដល់ខុសពីថ្ងៃត្រង់ទៅថ្ងៃជ្រេទៅ
ឈប់រក្សាទៅមានការអីបៀតបៀនអញ្ចឹងទៅយើងថានិច្ចសីលាំងហ៎សិក្ខាបទហ្នឹងវាត្រូវរក្សាជានិច្ចជាការរហូតអត់មានកំណត់ពេលកំណត់វេលាថាថ្ងៃទៅសមាទានសិលពីលោកទើបសម្លាប់ទៅបាបថ្ងៃខុសពីសមាទានពីលោកមកពីថ្ងៃដែលយើងឈប់សមាទានឈប់ទៅសុំពីលោកមកគឺសម្លាប់ស្អាតទៅវាអត់បាបគឺវាអត់មានន័យអត់មានសេចក្តីអញ្ចឹងទេនៅក្នុងសិក្ខាបទហ្នឹងព្រះអង្គអត់មានសម្ដែងថាសម្លាប់សិលសម្លាប់ស្អាតនៅក្នុងថ្ងៃសិលហ្នឹងទៅបាបសម្លាប់ស្អាតខុសពីថ្ងៃសិលហ្នឹងទៅអត់បានបាបទេគឺវាអត់មានន័យអត់មានសេចក្តីព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងទ្រង់ពន្យល់សង្គាយនៃសេចក្តីហ្នឹងថាដោយលោកយាយលោកយាយនឹងថាតែអាហ្នឹងវាជាលោកយាយជាទឹកថែរបស់លោកយាយនឹងថាទេមិនដឹងគាត់លើពីណាពីណីមកទេគាត់ថាអញ្ចឹងនេះជារឿងរបស់គាត់ទេជារឿងរបស់គាត់ថាទេមិនមែនព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងឬក៏ថាអក្យសាវៈដល់តែដល់តែសម្ដែងទេនឹងសំបញ្ជាដល់បាសិកាមានប្រមាណប៉ុណ្ណឹងនៅក្នុងបញ្ហាហ្នឹងហើយនៅក្នុងបញ្ហារឿងដង្វាយព្រះអីជាដើមហ្នឹងអាហ្នឹងជាតាមទេវត្តអារាមតាមមជ្ឈមណ្ឌលកន្លែងផ្សេងផ្សេងកន្លែងខ្លះក៏ថ្វាយអញ្ចឹងទៅកន្លែងខ្លះក៏មិនថ្វាយអញ្ចឹងទៅក៏ប៉ុន្តែបើយើងគិតថាយើងជាសាវកយើងជាបរិស័ទជាកូនរបស់ព្រះសម្មាសម្ពុទ្ធយើងប្រៀបខ្លួនយើងមកនៅជាមួយឪពុកម្ដាយយើងយើងគិតថាបើយើងមិនរលឹកនឹកនៅគុណូបការៈរបស់ឪពុកម្ដាយយើងទេពេលនៅគាត់នៅរស់ដែលយើងរស់នៅជាមួយគាត់គាត់ចិញ្ចឹមបាយទឹកប្រកបគង់នៅបច្ច័យទាំងឡាយ4ហ្នឹងមានបាយទឹកនំចំណីខោអាវស្បៃទេសនាសនៈនិងផ្ទះសំបែងអីឆ្នាំកែរោគអីជាមួយយើងជាមួយកូនម្នាក់ហ្នឹងតំមតកូននឹងធំដឹងក្តីចេះរើទទួលទៀងហ៊ុនឯងហ្នឹងតាឪពុកម្ដាយហ្នឹងសូត្រាមលំបាកក្នុងការចិញ្ចឹមកូនម្នាក់ហ្នឹងតាអស់ប្រមាណនិយាយពីបណ្ឌបាទហ្នឹងចំណាយអង្គស្រូវហ្នឹងអស់ប្រមាណចរុកតំមតកូនធំប៉ុណ្ណដែលអាចរស់នៅខ្លួនឯងបានខោអាវវិញយ៉ាងម៉េចយ៉ាងម៉ាដែរអាវតូចអាវធំសាប់បែបសាប់យ៉ាងហើយគ្រឿងទេសនាសនៈអីនឹងផ្ទះតូចផ្ទះធំអីនឹងឲ្យកូនរស់នៅជ្រោកជាមួយគាត់នឹងតែចំណាយឲ្យយ៉ាងម៉េចយ៉ាងម៉ាដែរហើយពេលកូនឈឺម្ដងគាត់ត្រូវចំណាយនៅបច្ច័យកលានភេទជ្ជបច្ច័យដើម្បីមើលថែនឹងជំងឺឲ្យជាសះស្បើយតែគាត់ចំណាយថ្នាំនឹងអស់ប្រមាណតែកូនរស់បានដឹងក្តីធំមានគ្រួសារអីអាចរស់នៅដោយខ្លួនឯងបាននេះយើងគិតពិចារណាអញ្ចឹងរឿងការថ្វាយនៅដង្វាយចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងបើយើងធ្វើឲ្យត្រឹមត្រូវគោរពដល់ព្រះសម្មាសម្ពុទ្ធពុទ្ធបិតារបស់យើងទាំងអស់គ្នាជាអ្នកកាន់នៅព្រះពុទ្ធសាសនាគួរគប្បីធ្វើត្រូវធ្វើឲ្យស័ក្តិសមដោយជាព្រះសម្មាសម្ពុទ្ធព្រះអង្គគង់បធរមាននៅប៉ັດនៅមែនតែម្ដងមិនមែនធ្វើឲ្យតែល្អមើលធ្វើតែលុំម៉ាម៉ាយកទៅសងទេធ្វើអញ្ចឹងវាអត់ល្អបើអពុកម្ដាយយើងបើយើងគាត់នៅរស់អីយើងធ្វើអញ្ចឹងហ่ะយើងធ្វើម៉ាម៉ាទៅសងបាយទឹកបន្តិចទៅនំបន្តិចទៅអីបន្តិចទៅហ្នឹងធ្វើអញ្ចឹងវាគាត់ហូបទទួលទានឆ្អែតទេបាយមួយកូនចាននំមួយកូនចានទឹកមួយកូនពេកអីអញ្ចឹងទៅយើងធ្វើយ៉ាងពិចារណាមកវិញមើលយ៉ាងណាមិញយើងជាបរិស័ទជាកូនរបស់ព្រះពុទ្ធនេះយើងត្រូវគោរពត្រូវប្រណិប័តយ៉ាងម៉េចឲ្យសមស័កឲ្យសមសួន
ជាកូនជាសាវកជាបរិស័ទរបស់ព្រះអង្គនោះយើងត្រូវធ្វើឲ្យវាសមរម្យដែរសមរម្យឲ្យសមនឹងកេតនាមនឹងកេតនឹងកេឈ្មោះរបស់ព្រះពុទ្ធណាយើងត្រូវរៀបចំនៅគ្រឿងសក្ការៈនឹងឲ្យល្អឲ្យប្រសើរឲ្យប្រណិតរបស់របរដែលតម្កល់ដែរសម្រាប់ដាក់នៅទេយវត្ថុនៅទេយទានដើម្បីថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនោះដាក់ឲ្យល្អរៀបចំឲ្យល្អមិនមែនដាក់ចិត្តទៅឲ្យបានថាដឹងជាថាស្អីអញ្ចឹងទេហើយការធ្វើដង្វាយនេះទោះបីព្រះសម្មាសម្ពុទ្ធព្រះអង្គគង់បឋរមាននៅក្តីព្រះអង្គបរិនិព្វានទៅហើយក្តីបរិស័ទណាសាវកណាសត្វលោកណាដែលបានបូជាដែលបានថ្វាយនៅគ្រឿងសក្ការៈនៅរបស់របរផ្សេងផ្សេងចំពោះព្រះអង្គហ្នឹងបានបន់ដូចគ្នាបានបន់ស្មើគ្នាដូចជាព្រះអង្គគង់បឋរមានក៏ដោយយើងបូជាយើងថ្វាយទៀតទៅបានបន់បប៉ុណ្ណាបានអានិសង្សបប៉ុណ្ណាព្រះអង្គបរិនិព្វានទៅហើយក្តីនៅតែវត្ថុតាំងជាតំណាងរបស់ព្រះអង្គក្តីយើងថ្វាយនៅគ្រឿងសក្ការៈទាំងអស់ហ្នឹងចំពោះគុណក្តីបានបន់ស្មើបានបន់អានិសង្សដូចព្រះអង្គគង់បឋរមាននៅអញ្ចឹងនឹងអញ្ចឹងគឺព្រះអង្គបរិនិព្វានទៅព្រះអង្គបានផ្ដាំបានបន្សល់ទុកនៅពាក្យអាវាទពាក្យទូមានអញ្ចឹងដល់បរិស័ទដល់សាវករបស់ព្រះអង្គអញ្ចឹងហ្នឹងរឿងបញ្ហាហ្នឹងសូមឲ្យរឿងថាការរៀបចំនៅដង្វាយថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងសូមឲ្យបរិស័ទទាំងអស់គ្រប់បណ្ដាវត្តគ្រប់កន្លែងដែលគោរពចំពោះព្រះសម្មាសម្ពុទ្ធចំពោះព្រះពុទ្ធសាសនាហ្នឹងប្ររព្ធចំពោះគុណយកគុណជាថោបបើយើងមិនមានព្រះសម្មាសម្ពុទ្ធចាក់ធ្លុះត្រាស់ដឹងនៅញ័យធម៌យកនៅធម៌ហ្នឹងមកសំដែងមកពន្យល់ប្រាប់ដល់សត្វលោកទេសត្វលោកនឹងមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាកើតនឹងមិនដឹងទៅកើតជាស្អីទេมันមានការធ្វើនៅអំពើល្អសេចក្តីល្អមានការរក្សាសិលមានការចម្រើនសមាធិមានការធ្វើអ្វីឲ្យកើតនៅបញ្ញាពិចារណាដោះខ្លួនឲ្យរួចចេញចាកពីសង្សារទុក្ខនឹងបើមិនមានផ្លូវបើមិនមានបទាននឹងជាយានជំនេះជាឱសថសម្រាប់បញ្ចាក់សម្រាប់បន្សាត់បងសម្រាប់កំចាត់បងនៅសេចក្តីទុក្ខសេចក្តីសោកសត្វលោកនឹងមិនដឹងកើតស្លាប់កើតស្លាប់នៅក្នុងសង្សារវដ្តនឹងមិនដឹងកោឆ្អឹងទឹកភ្នែកនឹងមិនដឹងជាយ៉ាងម៉េចយ៉ាងណាទេដោយមានការត្រាស់ដឹងឡើងរបស់ព្រះសម្មាសម្ពុទ្ធនឹងទើបបានព្រះអង្គសម្ដែងនៅពធសត្វលោកនឹងបានសម្រេចមគ្គផលរួចចាក់ទុកដល់នៅព្រះនិព្វានខ្លះខ្លះនឹងបើមិនមានពុទ្ធសាសនាទេគឺសត្វលោកនឹងគឺមានការនៅតែកើតស្លាប់កើតស្លាប់នៅក្នុងនរៈប្រែតអសុរកាយតិរិឆាអីនឹងច្រើនមែនតើហើយយើងពិចារណាមើលនៅក្នុងពេលបច្ចុប្បន្ននឹងក៏ដោយយើងឃើញបុគ្គលប្រមាណអ្នកជនប្រមាណអ្នកដែលបានមកកើតជាមនុស្សយើងមើលនៅក្នុងពោះរបស់សត្វមួយមួយទៅកើតនៅក្នុងតិរិឆាដូចជាកើតនៅក្នុងពោះត្រីនៅក្នុងកំណើតសម្អោចអីជាដើមក្រងអីជាដើមយើងមើលមកច្រើនណាស់ច្រើនរាប់លានរាប់សែនមិនអាចករណីបានណាអ្នកបានថាអ្នកដែលប្រព្រឹត្តល្អធ្វើល្អហ្នឹងវាបានតិចបានទួចណាប្រៀបទៅនឹងស្នែងគោយើងជឹងប្រៀបទៅនឹងស្នែងគោអ្នកដែលបានធ្វើល្អធ្វើត្រឹមត្រូវដូចជាស្នែងគោហ្នឹងបុគ្គលហ្នឹងបានតិចទួចណាបានតិចគ្នាណាហើយបុគ្គលដែលធ្វើអាក្រក់ដែលទៅកើតនៅក្នុងនរកប្រតិរឆានអសុរកាយដោយជារោមគោអញ្ចឹងនឹងវាអញ្ចឹងសេចក្តីនៃបទធ្វាត់នឹងវាជ្រាលជ្រៅអញ្ចឹងព្រះអង្គសម្ដែងអញ្ចឹងពីប្រៀបធៀប
សត្វលោកដែលកើតមកនៅក្នុងលោកហ្នឹងវាប្រព្រឹត្តបាបនឹងវាភ័យច្រើនទៅកើតនៅក្នុងនរកប្រតិរឆានហ្នឹងអសុរកាយនឹងច្រើនណាហើយមកកើតបានទៅរួចចាក់ទុកទៅដល់នៅពៀនមានមកកើតនៅទេវលោកអីជាដើមហ្នឹងដូចជាស្នែងគោអញ្ចឹងហ្នឹងសូមចូលរួមដោយនៃខ្លៃមិនជាខ្លៃទេវែងឆ្ងាយដែរហើយរឿងបញ្ហានៅក្នុងរឿងហ្នឹងសំណួរប្រមាណសំណួរហ្នឹងសួរជាប់តាក់ទិននៅក្នុងបញ្ហារឿងគាត់រស់នៅជាមួយឪពុកម្ដាយជីដូនជីតានឹងពាកសម្ដីតូចធំអីទោះយ៉ាងម៉េចយ៉ាងម៉ានឹងរឿងសិលអីនឹងការសម្លាប់សត្វអីក្នុងថ្ងៃសិលបានបាបអីហ្នឹងសូមចូលរួមដោយនៃប្រមាណប៉ុណ្ណេះបើមានការខ្វះខាតឬក៏ថាមិនត្រូវឬក៏ថាឃ្លានឃ្លៀកនៅធម៌របស់ប្រពុតយ៉ាងណាយ៉ាងណានោះសូមឲ្យគ្រូធម្មចាស់ជួយបំពេញបន្ថែមផងកណាសូមអរគុណកណាសូមអរគុណហើយយើងភ្ជាប់ទទួលពុតរបស់សត្វយើងជាបន្តទៀតដែលកំពុងទៅរងចាំសូមចម្រើនពរចេញទៅសត្វពីខាងណាដែរខ្ញុំកណាសូមថ្វាយគុំទីងៅចេញពីខាងណាដែរបាទនៅខាងឃុំក្រាំងយ៉ងស្រុកពីនជោខេត្តព្រៃវែងហុលសៀមសូមទូលសួរធម្មិកាពីធរពាក្យថាពាក្យថាធរអើគឺអ្វីទៅជាប្រពុតហើយអ្វីទៅជាប្រធរអ្វីទៅជាប្រសងសូមព្រះអង្គអធិប្បាយឲ្យកណាស្គប់ខ្ញុំកណាស្ដាប់ផងហើយនឹងដើម្បីជាទីពឹងនឹងជាទីរលឹកនឹងការនិគុណនៅព្រះសម្មាសម្ពុទ្ធហើយជំនួសមួយទៀតផងទូពីថាប្រពុតព្រះធម៌ព្រះសង្ឃ3ព្រះអង្គអង្គណាកើតមុនហើយខ្ញុំព្រះអង្គសូមសួរមកជំនួសទៀតថាការធ្វើបុណ្យដែលផ្ញើទៅតាមទីឧបមាថាបុណ្យកឋិនទានក្តីបុណ្យអ្វីអ្វីដែរគឺផ្ញើទៅតាមរយៈបងប្អូនឬតាមរយៈគណៈកម្មការវត្តដែលទៅធ្វើបុណ្យឧបមាថានៅខ្ញុំគណៈអញ្ចឹងថាដូចវត្តពូវត្តជ្រៃវត្តព្រៃមន់វត្តជាទីលវត្តថ្លៃដូងជាដើមហ្នឹងគឺពុំបានទៅទេគឺគាត់ផ្ញើទេគឺរបស់នេះគឺផ្ញើទៅហ៎ជាលុយជាកាក់អីហ្នឹងដើម្បីចូលរួមតើបានចំណែកផលយ៉ាងម៉េចដែរសូមចារឲ្យជួយដោះស្រាយសូមជឿអឺគណៈសូមថ្លែងគុណលាអរគុណច្រើនចម្រើនពលាលើកជាប់មួយរូបទៀតកូនបើកម្មវិធីដែលកំពុងរងចាំណាសូមចម្រើនពរទស្សនាពីខាងណាដែរទទួលបានច្បាស់ទេបងញ៉ាំមិនទៅហើយអត់លើឆ្លើយណាសូមអធិស្ឋានផងមិនដឹងថាយ៉ាងណាទេស្ដាប់ដូចជាមិនបានហើយបានចូលរួមហើយមិនលើឆ្លើយទៅវិញសូមអធិស្ឋានផងដោយសារមកពេលយើងមានកំណត់ផងហើយកាលណាដែលយើងនៅតែអស់បន្លាយពេលវេលាគឺអស់ម៉ោងតែម្ដងចាំមកកាលណាដែលបានទូរស័ព្ទចូលហើយនឹងគឺសូមមានប្រសាសន៍តែម្ដងមកមកជិះវៀងចូលហើយទុកទូរស័ព្ទចោលព្រោះពេលវេលាគឺគិតជាវិនិច្ឆ័យណាមិនមែនយើងចេះតែបដោយបានទេកាលណាដែលយើងចេះតែបដោយវាកាត់ពេលវេលាច្រើនផងដែរនឹងជម្រាបជូនតេតិននៅក្នុងបញ្ហានោះវិលមកបញ្ហាសំណួរពុទ្ធបរិស័ទវិញម្ដងតេតិននៅក្នុងបញ្ហាសំណួរខាងស្វ័យរៀងទៅសួររឿងការធ្វើនៅ
ពុទ្ធបូជាការរៀបដង្វាយព្រះហ្នឹងសុទ្ធតែហេតុអីបានមានកន្លែងខ្លះធ្វើកន្លែងខ្លះមិនធ្វើអញ្ចឹងកាលណាព្រះអង្គលីលៀមបានបកស្រាយមួយចំណែកមកហើយប៉ុន្តែខ្ញុំកណាត្មាក្រណចូលបន្ថែមបន្តិចក្នុងបញ្ហាចម្លើយផ្ដាល់ជូនដោយសារឃើញទម្លាប់កន្លែងខ្លះធ្វើខុសលក្ខណៈនៃដង្វាយប្រពុតខុសយ៉ាងម៉េចការថ្វាយនៅដង្វាយចំពោះប្រពុតកន្លែងខ្លះគឺថ្វាយមកព្រឹកវល់ល្ងាចនៅហ្នឹងហើយជួនកាលទៅអ្នកខ្លះថ្វាយល្ងាចទៅវិញអញ្ចឹងបើយើងគិតពីពេលវេលាការថ្វាយដង្វាយតេតិនទៅលើបង្អែមចំអាបាយទឹកនំចំណីហ្នឹងវាបានត្រឹមតែពេលថ្ងៃត្រង់តែប៉ុណ្ណឹងទេពីព្រឹកដល់ថ្ងៃត្រង់ហើយចាំបើល្ងាចអ្នកខ្លះថ្វាយមាន់ស្ងោរខ្លះថ្វាយនៅជែកថ្វាយនៅបាយទឹកនំចំណីគ្រប់បែបយ៉ាងអាហ្នឹងហើយជាលក្ខណៈអត់ត្រូវទេអាហ្នឹងគឺការថ្វាយមិនប្រកបដោយប្រាជ្ញាហើយជាទូទៅឃើញថាអ្នកថ្វាយទៅលើបញ្ហាដង្វាយទាំងអស់ហ្នឹងវាផ្ដោតទៅលើការផលប្រយោជន៍ទៅវិញឯងអាហ្នឹងវាចូលថាសែនឲ្យព្រះណាណាថ្វាយមាន់ស្ងោរក្បាលជ្រូកខ្វាយឬក៏ជែកមួយស្និតទៅអាហ្នឹងវាចូលលក្ខណៈថ្វាយព្រះដើម្បីបន់ស្រន់ដង្វរក៏ព្រះហ្នឹងឲ្យខ្លួនបានសុខបានចម្រើនរកទទួលទានមានបានអញ្ចឹងទៅតាមការនឹកឃើញយើងខ្លួនអញ្ចឹងណាអានេះមិនមែនជាការថ្វាយឬក៏បូជាចំពោះព្រះពុទ្ធទេអាហ្នឹងយើងហៅថាជាលក្ខណៈសែនឲ្យព្រះពុទ្ធទៅវិញវាអត់ត្រូវលក្ខណៈក្នុងពុទ្ធបូជាទេម្យ៉ាងទៀតពុទ្ធបរិស័ទខ្លះក្នុងការថ្វាយនៅពុទ្ធបូជាហ្នឹងការថ្វាយនៅគ្រឿងដង្វាយសម្រាប់ព្រះពុទ្ធហ្នឹងដូចជាលក្ខណៈសែនឲ្យខ្មោចអញ្ចឹងយើងដឹងហើយសែនឲ្យខ្មោចមិនមានកូនពេងមានអីតូចតាចគេហៅថាជាវត្ថុសម្រាប់ជាវិការៈឧបកិច្ចគាត់ថាឲ្យមានជាហេតុជាហេតុក្នុងការថ្វាយទៅมันពេញលក្ខណៈក្នុងការផ្ដល់នៅដង្វាយហ្នឹងដូចជាការយើងបរិភោគឬក៏ថ្វាយប្រគេនចំពោះសង្ឃឲ្យអត់ទេគេថាធ្វើជាលក្ខណៈឧបកិច្ចទៅវិញហ្នឹងក៏ជាលក្ខណៈមួយដែលមិនត្រឹមត្រូវដែរពុទ្ធបុជាពុទ្ធលោកបានសម្ដែងមកហើយនៅក្នុងមង្គលតតិពិនីក៏លោកបានពោលទុកមកដែរថាកាលណាដែលព្រះអង្គលោកគង់ធរមាននៅក្តីបរិនិព្វានទៅហើយក្តីពុទ្ធបរិស័ទទាំងឡាយដែលមានសទ្ធាជ្រះថ្លាគោរពបូជាផ្ដោតចំពោះគុណហើយឲ្យនៅអមិសបូជាទាំងឡាយក្តីឧទ្ទិសចំពោះគុណរបស់ពុទ្ធរមែងបានអានិសង្ឃដោយព្រះអង្គលោកគង់ធរមានឡើយដែរមិនបានអានិសង្ឃដូចគ្នាការគោរពពុទ្ធដែលព្រះអង្គគង់នៅក៏គោរពចំពោះគុណគឺការត្រាស់ដឹងនៅសច្ចធម៌របស់ពុទ្ធព្រះអង្គប្រណិពានទៅក៏ឧទ្ទិសចំពោះគុណរបស់ពុទ្ធដូចគ្នាដែរអញ្ចឹងឲ្យតែយើងតាំងចិត្តគោរពចំពោះគុណអាហ្នឹងគេថាបូជាដោយគុណមិនមែនបូជាដោយរូបឆោមព្រះអង្គឬក៏បូជាដោយរូបខាងក្រៅរបស់ព្រះអង្គគឺបូជាដោយនាមធម៌របស់ពុទ្ធដែលជាការត្រាស់ដឹងជាបុគ្គលដ៏ឯកនៅក្នុងលោកហើយការគោរពបូជាគឺរៀបចំឲ្យស្អាតបាតលើចង្ហាន់ប្រសង់លើចង្ហាន់ធម្មតាព្រោះអីពុទ្ធលោកជាបិតារបស់សង្ឃពុទ្ធលោកជាកំពូលនៃអ្នកប្រាជ្ញាពុទ្ធជាបរមគ្រូលើទេវតានិងមនុស្សទាំងឡាយហើយចុះបើយើងរៀបចំគេហៅថាកពេកកពកឲ្យតែមានតែនាមតែថ្វាយថ្វាយវាអត់ស័ក្តិសមនឹង
និងគុណតម្លៃរបស់ព្រះពុទ្ធទេអញ្ចឹងក្នុងលក្ខណៈហ្នឹងគឺពុទ្ធបរិស័ទទាំងអស់ត្រូវធ្វើទាំងអស់តែគ្នាហ្នឹងមិនថាអ្នកនៅវត្តមិនថាអ្នកនៅផ្ទះអីគឺត្រូវគោរពបូជាដែរអ្នកតាមសេចក្តីជ្រះថ្លាហើយអ្នកមិនបូជាដល់គុណព្រះពុទ្ធដោយមិនរៀបដង្វាយថ្វាយព្រះពុទ្ធហ្នឹងមកទៅគិតថាព្រះពុទ្ធប្រែតពីណាវាគ្មានព្រះពុទ្ធណាមកសោយទៀតទេហ្នឹងអ្នកមច្ឆារដ្ឋិហើយចូលក្នុងមច្ឆារដ្ឋិហើយព្រះពុទ្ធប្រែតពីទៅមែនប៉ុន្តែគឺគោរពបូជាដោយគុណព្រះពុទ្ធលោកបានសម្ដែងហើយអញ្ចឹងបានបន់អានិសង្ឃដែរអញ្ចឹងកាលណាបុគ្គលណាដែលមិនបានថ្វាយហើយពោលថាព្រះពុទ្ធប្រែតពីទៅហើយគ្មានព្រះពុទ្ធណាមកសោយមច្ឆានយើងមិនបាច់រៀបមិនបាច់អីទេវាគ្មានប្រយោជន៍ទេនឹងចាត់ចូលជាបុគ្គលមច្ឆាតថិប្រមាថចំពោះព្រះសាស្តាហើយណាប្រមាថចំពោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងហើយនឹងត្រូវគិតពីចំណុចទាំងវិញនឹងរឿងបញ្ហាអ្នកដែលមិនរៀបហើយពោលប្រមាថតេះដៀលអញ្ចឹងរឿងការរៀបគឺជាបន់ជាកុសលរបស់យើងបើយើងមិនរៀបយើងប្រមាថគឺវាជាទោសរបស់យើងណានឹងត្រូវយល់ពីចំណុចនៃការធ្វើនៅពុទ្ធបូជាហើយមួយទៀតចង្ហាន់ដែលជាដង្វាយថ្វាយព្រះពុទ្ធនឹងថ្វាយទៅដល់ម៉ោងដល់ពេលវេលាសមមកសមយកមកវិញមកកុំទុកវល់ពេលវល់ខែខ្លះទុកដល់ស្អុយរលួយមុខព្រះខ្លះទៅទុកដល់សម្ោចឡើងរោមពេញនៅនឹងថាសនឹងទុកមុខព្រះហ្នឹងវាអត់ការទេអញ្ចឹងយើងកុំធ្វើអញ្ចឹងវាអត់ត្រូវទេផុតត្រឹមថ្ងៃត្រង់គឺសុំមកវិញមកហើយដង្វាយព្រះពុទ្ធហ្នឹងគឺយើងអាចបរិភោគបានណាបរិស័ទ4ចម្ពោះភិក្ខុសាមណេរឧបាសកឧបាសិកាហ្នឹងគឺអាចបរិភោគបានណាបានទាំង4ពួកហ្នឹងអត់ទាស់ខុសអីទេមិនមែនដូចលោកអាចារ្យខ្លះឬក៏ពុទ្ធបរិស័ទយើងខ្លះទៀតថាមិនហ៊ានហូបដង្វាយសាល់ពីព្រះមកទេខ្លាចធ្លាក់នរកខ្លាចធ្លាក់ប្រេតចង្ហាន់សាល់ពីព្រះបានតែប្រសង់អត់ទេគឺយើងបានទាំងអស់គ្នាគឺសុំមកហួសម៉ោងហួសពេលវេលាគឺអាចបរិភោគបានទាំងអស់គ្នាអត់ទាស់ខុសអីទេនឹងរឿងចំណុចរឿងដង្វាយថ្វាយចំពោះព្រះពុទ្ធនឹងជម្រាបជូនដល់កណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ឲ្យបានយល់ដឹងអំពីកិច្ចការធ្វើដង្វាយហ្នឹងមួយទៀតវិលមកកាន់បញ្ហាសំណួរបងស្រីមួយទៀតដែលបានសាកសួរពីរឿងសិលសិលហ្នឹងមានសិលច្រើនណាស់អ្នកដែលមិនយល់រឿងការសម្លាប់សត្វបានក្រៅពីថ្ងៃសិលអត់មានទេក្នុងកពីដីកាពុទ្ធហ្នឹងក៏អត់មានពោលសំដែងទេអាហ្នឹងវាជាពាក្យយថាតដ្ឋិនៃការយល់របស់មនុស្សមួយចំនួនដែលចេះតែពោលតាមការយល់របស់ខ្លួនឯងអ្នកខ្លះទៀតយល់រហូតដល់ថាសម្លាប់សត្វសម្ោចសង្អាសត្វតូចតាចហ្នឹងគឺអត់បាបទេសម្លាប់តែសត្វបាបទាំងរាប់តាំងពីសត្វគោសត្វក្របីធំធំទៅបានឈ្មោះថាបាបហើយខ្លះទៀតទៅនិយាយពីអត្តនេតិនានក៏ចឹងដែរអត្តនេតិនាណាលួចលួយកន្តិចទួចឬលួចវត្ថុរបស់អ្នកដតីណាគឺมันបាបទៅដល់ទៅលួចមាសលួចពេជ្រទ្រព្យសម្បត្តិគេបានឈ្មោះថាដាច់សិលនេះសិតទៅរឿងខុសទាំងអស់ណារឿងសិក្ខាបទអត់មានរាប់ពីសត្វតូចសត្វធំអីបាបអីគឺឲ្យតែសត្វមានជីវិតយើងប្រែមើលបាណាទេបាតាវេរមណីសិក្ខាបទាំងសមាធិយាមីនេះខ្ញុំបកកាលណាសូមសមាធិនៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាញាំងសត្វធ្វើជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វនេះហាមអារឿងធ្វើជីវិតសត្វឲ្យធ្លាក់ចុះគឺបាត់បង់ជីវិតទៅអញ្ចឹងអត់មាននិយាយពីរឿងសត្វតូចសត្វធំណាទេគឺឲ្យតែសត្វមានជីវិតពោលមួយម៉ាត់ថាឲ្យតែសត្វមានជីវិតគ្រាន់តែថាសត្វមានជីវិតទាំងអស់ហ្នឹងវាមានគុណផ្សេងគ្នាសត្វខ្លះមានលក្ខណៈ
បាបតិចព្រោះអីសត្វហ្នឹងវាមិនមានគុណធម៌ច្រើនអបុគ្គលណាមានជីវិតអញ្ចឹងបានដូចជាសម្រាប់សត្វធម្មតាត្រូវមានទោសអ្នកទទួលកម្មពៀវរៈ600ជាតិអញ្ចឹងអសម្រាប់ពពុទ្ធសម្រាប់ព្រះអរហន្តសម្រាប់មេដាបេដាទោសវាធ្ងន់គ្នាធ្លាក់ទៅអនន្តរយកម្មអ្នកទោសទទួលថាអនន្តរយកម្មអញ្ចឹងវាតាមប្រភេទនៃបុគ្គលដែលមានជីវិតសត្វដែលមានជីវិតនឹងដែរហ្នឹងបើយើងនិយាយពីចែកពីរឿងបញ្ហាជីវិតហ្នឹងមកវិញអញ្ចឹងអត់មានរឿងថាថ្ងៃសិលក្តីឬក៏សម្រាប់សត្វហ្នឹងសត្វតូចមិនអីទេសត្វមូសសត្វសម្ោចសត្វអីសម្រាប់បានតាមចិត្តស្លាប់គោក្របីអាហ្នឹងបានមានទោសអត់ទេគឺឲ្យតែសត្វមានជីវិតពាក្យថាមានជីវិតមួយម៉ាត់គឺមិនផ្ដោតសត្វតូចសត្វធំទេឲ្យតែសត្វមានជីវិតឲ្យតែសម្រាប់គឺដាច់សិលដូចគ្នាហើយមិនប្រកាសថាតែថ្ងៃសិលសំសិលតែថ្ងៃសិលហ្នឹងហើយផុតពីថ្ងៃសិលសម្រាប់បានតាមចិត្តអាហ្នឹងមែនទេអញ្ចឹងក៏អត់ដែរហើយសិលហ្នឹងក៏មិនមែនសម្រាប់តែថ្ងៃសិលហ្នឹងនៃចស័យឡើងគឺសិលសំរាល់ថ្ងៃតារសាររាល់ថ្ងៃតាបាណាតនីកាមេមូសាសរាគឺទាំង5ហ្នឹងប្រែឲ្យរសាររាល់ថ្ងៃមិនមែនចាំតែថ្ងៃសិលទេចាំតែថ្ងៃអបោសុទ្ធសិលគឺមានតែថ្ងៃសិល8ទេអាហ្នឹងជាសិលថ្នាក់លើនិច្ចសិលប៉ុន្តែនិច្ចសិលឡើងរសាររាល់ថ្ងៃអបោសុទ្ធសិលទោះបីតែមិនរសាររាល់ថ្ងៃដូចនិច្ចសិលប៉ុន្តែផុតពីសិល8ថ្ងៃសិលក៏នៅតែនិច្ចសិលឡើងដែរឃើញនៅតែមានសិលអញ្ចឹងមានពេលឯណាដែលយើងត្រូវលើកត្រូវដាក់វាគាត់ថាបុគ្គលខ្លះមានការប្រមាថអញ្ចឹងទៅពេលខ្លះវង្វេងអញ្ចឹងទៅជាប់សិលតែពេលថ្ងៃសិលអញ្ចឹងទៅផុតពីសិលអញ្ចឹងទៅមានការប្រព្រឹត្តខុសបាបអញ្ចឹងទៅអាហ្នឹងវាដោយសារអវិជ្ជាការយល់ឃើញរបស់បុគ្គលមួយចំនួនប៉ុណ្ណឹងអញ្ចឹងបើនិយាយពីរឿងទោសកំហុសគឺអញ្ចឹងហើយរឿងលួចហ្នឹងក៏អញ្ចឹងដែរមិនចាំបាច់ដល់លួចមាសពេជ្រទេលួចតាមតែគេមកផ្លែហ្នឹងក៏ឈ្មោះថាដាច់អតនីទានដែរណាហ្នឹងជំរាបជូនអញ្ចឹងអញ្ចឹងត្រូវយល់ពីបញ្ហារឿងការលួចហ្នឹងរបស់ណាដែលគេមិនបានឲ្យដោយកាយវាចាដោយចិត្តទេយើងយករបស់ហ្នឹងមកដោយម្ចាស់គេមិនបានឲ្យយកមកធ្វើជារបស់ខ្លួនរបស់ហ្នឹងដែលជាមិនមែនជារបស់ខ្លួនឈ្មោះថាអត្តនេទានហើយលួចរបស់គេមកហើយតោះហ្នឹងក៏វាចែកទៅតាមប្រភេទហ្នឹងទៅនឹងជំរាបជូនបញ្ហារឿងសិលហ្នឹងឲ្យបានយល់ខ្ញុំឲ្យតែនៅយល់អញ្ចឹងព្រោះមានអ្នកខ្លះអញ្ចឹងដែរហើយខ្លះទៀតទៅនិយាយថាអសិលអ្នករសាសិលអញ្ចឹងបានរហូតដល់ចេះចោះចោះទៅចេះដេញនាំគ្នាទៅចោះអស់ហើយណារហូតទៅសិលមិនបាច់ចាំទៅសុំនៅវត្តធ្វើធម៌មិនបាច់ចាំទៅវត្តនៅតែផ្ទះក៏បានសុំសិលមិនបាច់ចាំកោសក់ស្លៀកសពាក់សក៏បានវាត្រូវហើយសិលហ៎ប៉ុន្តែយើងត្រូវយល់អំពីប្រភេទសិលដែលលះបង់សិល5ជាអ្នកមានសទ្ធាទាបសិល8ជាអ្នកមានសទ្ធាមធ្យមសិល10ជាអ្នកមានសទ្ធាខ្ពស់នេះសម្រាប់កុហកហ្នឹងគឺអញ្ចឹងអញ្ចឹងអ្នកដែលលះបង់សិល10កោសក់កោចិញ្ចើមគឺជាបុគ្គលដែលលះបង់នៅបាបអកុសលខ្ពស់ជាងបុគ្គលធម្មតាអញ្ចឹងបានលោកឲ្យឈ្មោះថាអត្តរេកសិលសិលដល់ក្រៃលែងសម្រាប់កុហកហើយសិល10ហ្នឹងអញ្ចឹងត្រូវការកោសក់កោចិញ្ចើមស្លៀកសពាក់សអញ្ចឹងជាអ្នកលះបង់ខ្ពស់ខ្ពស់ហើយឯងថាសិលមិនចាំតែកោសក់កោចិញ្ចើមអាហ្នឹងវារឿងបាបរបស់យើងយើងមិនលះបង់បានខ្លួនយើងយើងទៅពោលអញ្ចឹងអាมันមានសទ្ធាខ្លួនឯងមួយហើយពោលបន្តប្រអាប់បាបមួយទៀតហើយវានាំឲ្យគេអស់សទ្ធាមួយទៀតអាហ្នឹងបាបជន់កលើគ្នាបាបត្រួតលើបាបអាហ្នឹងបាបបោកបាបណាវាចូលបាបបោកបាបវាចូលអីទៀតខ្លែងពុទ្ធិកាព្រះអង្គព្រះអង្គឲ្យយើងសំសិលឲ្យយើងប្រព្រឹត្តសិល5 8 10ចេះតំណគ្នាមានសទ្ធាប្រព្រឹត្តប្រតិបត្តិយើងបែរជាទៅ
រៀបរៀងសទ្ធាជនតីមិនឲ្យគេបួសស្លៀកសពាក់សសំធំសិល5សំធំសិល8មិនឲ្យបួសរសាសិលមិនឲ្យធ្វើសមាធិមិនឲ្យបួសជាសង្ឃអីជាដើមអាហ្នឹងសុទ្ធតែមានទោសរបស់យើងអាហ្នឹងយើងសន្សំទោសដាក់ខ្លួនឯងនេះអាហ្នឹងបញ្ហារឿងហ្នឹងហើយភាគច្រើនគឺអញ្ចឹងហ្មងសពថ្ងៃហ្នឹងពេញនិយមហ៎ហើយតេះដៀលជួងកាលតេះដៀលអ្នកសិល10ស្លៀកសពាក់សមិនបានឯងអ្នកសក់ខ្មៅនៅសក់បើយើងគ្រាន់បើយើងគ្រាន់តែលះបង់តកោសក់យើងមិនហ៊ានលះផងហើយយើងទៅនិយាយដល់សល់សល់10នឹងយើងមិនហ៊ានកាន់ផងហើយយើងមកអួតថាយើងនៅសក់ហើយគ្រាន់បើជាងគេកោសក់បើយើងគ្រាន់បើជាងគេតែកោសក់យើងកោសក់បាត់យូរហើយមិនណទុកសក់លាបថ្នាំខ្មៅនៅវែកភ្លីនៅធ្វើសក់ធ្វើអីតបតែងមុខមាត់ស្អាតបាត់ហើយទៅតាខ្លួនឯងគ្រាន់បើជាងអ្នកលះបង់សម្ពុតអាសាស្បៃល្អស្លៀកពាក់សសង្រួមកោសក់កោចិញ្ចាំប្រតិបត្តិធម៌ត្រឹមត្រូវយើងថាយើងគ្រាន់បើជាងគេវិញអញ្ចឹងបានថាវាផ្ទុយវាព្រះហ៎ផ្ទុយវាព្រះទៅវិញអញ្ចឹងអ្នករសាសិលក៏បីយល់ឲ្យមែនទែនចំណុចហ្នឹងហើយឥឡូវនេះមើលម៉ោងពេលដល់ទីបញ្ចប់ទៅហើយមិនបន្តទៅទៀតទេសម្រាប់ទុកឱកាសកណាលីលីមផ្សាយឈ្មោះសពរបស់ពុទ្ធបោស័តសូមបញ្ចប់កម្មវិធីប៉ុណ្ណេះហើយសូមប្រគេនបុណ្យកុសលកណាពុទ្ធបោស័តស្រីប្រុសទាំងអស់សូមជួបប្រទះតែសេចក្តីសុខគ្រប់ប្រការខ្ញុំកណាអាត្មាភាពទុំវិជ្ជាកណាព្រះអង្គលីលីមក្រាបថ្វាយបង្គំលាជួបគ្នាថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានាំដដែលសូមអរព្រះគុណនិងសូមអរគុណតបរសនមានចិត្តបានចូលរួមជាវិច័យក្នុងការត្រួតត្រងកម្មវិធីផ្សព្វផ្សាយប្រធមមានរេនាមដោយខាងក្រោមសៃលវតីអែមផន1000រៀលសៃលវតីកំណវេ3000រៀលសៃលវតីលេហុងសៀន3000រៀលសៃលវតីខៅងាវ1000រៀលសៃលវតីមានម៉ាន3000រៀលសៃលវតីកំរឿង3000រៀលសៃលវតីសនប1000រៀលសៃលវតីអំតូច1000រៀលសៃលវតីនាងសឿន1000រៀលសៃលវតីសំកៅ1000រៀលសៃលវតីទៀបចន្ទា3000រៀលសៃលវតីទុយមន1000រៀលសៃលវតីម៉ាលីណៃ2000រៀលសៃលវតីនងតាម1000រៀលសៃលវតីម៉ែនផាប់2000រៀលសៃលវតីអផោណៃសាន2000រៀលសៃលវតីសាំងសផាន3000រៀលសៃលវតីបួស1000រៀលសៃលវតីយឺនរ៉ែត3000រៀលសៃលវតីសសាន1000រៀលសៃលវតីសុកហេង1000រៀលសៃលវតីគ្រួយអាយ1000រៀលបាសិកាគុយសារិន1000រៀលសៃលវតីប៉ាន់ណេង1000រៀលសៃលវតីហនប៉ៅ1000រៀលសៃលវតីសេកសារឿន1000រៀលសៃលវតីឈាវយ៉ឈាវយ៉ន1000រៀលសៃលវតីស្ងួនជា1000រៀលសៃលវតីអានសុកេម1000រៀលសៃលវតីបច្ងកសៃលវតីបច្ងន1000រៀលបាសិកាតិតឆារា1000រៀលសៃលវតីលឹមសវ៉េតនិងសៃលវតីឈាវចាត2000រៀលសៃលវតីសួងណាវៃសួងណារេ2000រៀលសៃលវតីសោសុគន1000រៀលសៃលវតីឆំហេង1000រៀលសៃលវតីប្រាក់សាវឿន2000រៀលបាសិកាសៀងហេង3000រៀលសៃលវតីសាមជីវៈសាមជីវ័ន2000រៀលសៃលវតីលក្សរ៉េត3000រៀលសៃលវតីហ៊ុនសាត់1000រៀលសៃលវតីមុំឡាយ1000រៀលសៃលវតីញ៉ុងសាន1000រៀលសូមអរប្រកបនិងសូមអរគុណនៅពេលនេះម៉ោង21
ម៉ោងនៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ទៀងពេលវេលាដោយ Medical Minute មន្ទីរព្យាបាលជំងឺថ្លើមក្រពះពោះវៀនប្រើប្រាស់ឱសថនាំចូលពីសហគមន៍អឺរ៉ុបទទួលស្គាល់98ប្រទេសជាប់ចំណាត់ថ្នាក់លេខ2លើពិភពលោកទូរស័ព្ទលេខ080